ងពុំពេញចលកតាមជាប្រព័ន្ធមានលក្ខណៈចង់បងចរន្តនៅគ្រប់តំបន់លើទ្វីបលោកាសង្គមធម្មជាតិសង្គមមនុស្សពុំពួតខ្លាំងខ្លាមានឆន្ទៈនិងបំណងសេចក្តីចិត្តថែរក្សាការពារគ្នាបានកលការពង្រឹងសេវាសាធារណៈពិសេសយើងមានបង្កើតសន្តារាងបង្កតេងចំណងចំណងជាធនធានមនុស្សមានសមត្ថភាពពួងលោដោយខ្លាវិញទីសាំងនឹងច្បាំងមូលដ្ឋានចិនខែភៀវបានសុខដុមរមណីនៅពលដែលយើងទទួលផលពីធម្មជាតិជាអេកូទេសចរលោកលៀននៅក្នុងមាតុភូមិកម្ពុជាព្រៃព្រឹកទឹកជ្រងឆ្នេរខ្សាច់សំរោសាមុទ្រចលធាសោទឹកសាបរកគីប្រកាទស្សនីយកម្មកាងយ៉ាងស្រំបំប្រងថែបានបង្រឋានធម្មជាតិបានហើយបិទមិនខ្វាំងភៀវទេសចរឡើយគេមកហើយទំនាំងទំនោមសេវាកំឡោជាចលកោប្រស្រ័យតតោទាំងអស់គ្នាធានារ៉ាប់រងក្នុងការគ្រប់គ្រងសម្បត្តិធម្មជាតិអង្គរជាគ្រឿងទេសចរវប្បធម៌មហាសាលឬអភិញដោយមានមេត្រាលើដែនវិសាលនៃធរណីទេសចរវប្បធម៌អេកូទេសចរមរតកធម្មជាតិខ្មែរចេះច្នៃដល់ចិត្តមេញាតនោះសេដ្ឋកិច្ចជីវភាពលូតលាស់នយោបាយទេសចរបើកចំហជើងមេឃស្រឡាំងអំណោយផលដល់ភ្ញៀវខ្លាំងណាស់ព្រមមកចាប់ទាំងរហ័ងស្មងស្មងពីថាទេសចរនេះយើងមិនដឹងមានតបភាពល្អសារខ្លាយភ្នែកគ្មានខ្ចង់ភាពសុខមនុស្សព្រោះកាន់កំសានតិចតិចឲ្យវាទាត់តិចតិចមកហោះទៅហោះទៅទៅមកសាក់ទៅទៅអ្វីដែលគេគ្មានគឺខ្មែរមានជាមិត្តមានរីកគ្រប់ខែស្រុកមានសុខសន្តិភាពមានរបៀបរៀបស្រុកសានត្រានសិល្បៈវប្បធម៌មានគំដោភ្ញៀវមិនសម្រានអាហារឆ្ងាញ់តែគួរខ្លៃបានរំមន័យឋានបានគប់មេត្រាតែចូលហ៊ុនសានសសើរទៅបើទេសចរកន្លងមកគ្រឹងយកពីល្អហើយបន្ត
កម្ពុជាព្រះរាជាណាចក្រអាចារ្យតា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 มาปากับพี่เลย